នាយករដ្ឋមន្ត្រីថ្មីរបស់អង់គ្លេសត្រូវដោះស្រាយវិបត្តិសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរបន្សល់ទុកពីអ្នកកាន់តំណែងមុននាយករដ្ឋមន្ត្រីថ្មីរបស់ចក្រភពអង់គ្លេសលោករីស៊ីសុណាក់នឹងត្រូវប្រឈមមុខជាមួយភារកិច្ចយ៉ាងធ្ងន់ធ្ងរបំផុតជាមរតកបានបន្សល់ទុកពីអ្នកកាន់តំណែងមុនរបស់គាត់ហើយគាត់ចាំបាច់ត្រូវតែដោះស្រាយបញ្ហាវិបត្តិសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរបំផុតសារព័ត៌មាន ABC បានចេញផ្សាយកាលពីថ្ងៃអង្គារទី25ខែតុលាថាលោករីស៊ីសុណាក់គឺជាអ្នកនយោបាយវ័យក្មេងបំផុតនិងមានបទពិសោធន៍តិចតួចបំផុតបានក្លាយជានាយករដ្ឋមន្ត្រីថ្មីរបស់ចក្រភពអង់គ្លេសក្រោយពេលដែលគាត់បានចូលសភារយៈពេល7ឆ្នាំលោករីស៊ីសុណាក់បានចូលកាន់តំណែងជានាយករដ្ឋមន្ត្រីកាលពីថ្ងៃអង្គារដែលសន្និដ្ឋានវាជាតំណែងនយោបាយដ៏គួរឲ្យខ្លាចបំផុតមួយនៅក្នុងប្រវត្តិសាស្ត្ររបស់ចក្រភពអង់គ្លេសនាសម័យទំនើបអតីតរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុរូបនេះនឹងទទួលភារកិច្ចក្នុងការដោះស្រាយវិបត្តិជាច្រើនរួមទាំងអតិផរណាកំពុងតែកើនឡើងតម្លៃថាមពលកើនឡើងខ្ពស់ភាពចលាចលនៅក្នុងវិស័យឧស្សាហកម្មនិងសេដ្ឋកិច្ចកំពុងតែរងផលប៉ះពាល់យ៉ាងខ្លាំងលោករីស៊ីសុណាក់បានព្រមានថាចក្រភពអង់គ្លេសប្រឈមមុខនឹងវិបត្តិសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរផុតហើយគាត់បានសន្យាថានឹងបង្កើតស្ថិរភាពនិងឯកភាពអតីតរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងជាអ្នកនយោបាយមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមួយរូបនៅក្នុងរដ្ឋសភាឥឡូវនេះនឹងត្រូវស្វែងរកការកាត់បន្ថយការចំណាយយ៉ាងច្រើនសម្រាប់ទប់ទល់នឹងការចំណាយចំនួន40,000 pounds ឬស្មើនឹង45,000 US dollars សហរដ្ឋអាមេរិកនៅក្នុងវិស័យហិរញ្ញវត្ថុសាធារណៈខណៈគោចំហនៃគណៈបករបស់គាត់នៅក្នុងប្រទេសមានភាពថយចុះនាយករដ្ឋមន្ត្រីថ្មីរបស់ចក្រភពអង់គ្លេសរូបនេះកាលពីថ្ងៃច័ន្ទបានប្រមានដល់សហសេវកគណៈបកអភិរិយនិយមរបស់គាត់ថាគណៈបកនេះប្រឈមមុខនឹងវិបត្តិអស្ថិរភាពប្រសិនបើគណៈបកមិនជួយដឹកនាំប្រទេសតាមរយៈអ្វីដែលគាត់បានពិពណ៌នាថាវាជាបញ្ហាប្រឈមមុខនឹងវិបត្តិសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរបំផុតน้ำลีบคุณภาพล้อบพดโอ้ยการสับน้องปัวพลีสอสอาดโดนเจ็ดលោកនាយករដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាឥឡូវយើងត្រូវការចាំបាច់នូវស្ថិរភាពនិងឯកភាពហើយខ្ញុំនឹងធ្វើឲ្យវាខ្លាចជាអធិភាពបំផុតរបស់ខ្ញុំដើម្បីដឹកនាំគណៈបកនិងប្រទេសរបស់យើងឲ្យរួបរមគ្នាលោករីស៊ីសុណាក់ជានាយករដ្ឋមន្ត្រីវ័យក្មេងជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ចក្រភពអង់គ្លេសអររយៈពេលជាង200ឆ្នាំកន្លងមកនេះគាត់គឺជាជនជាតិអាស៊ីលើកទី1បានក្លាយជាប្រមុខរដ្ឋាភិបាលនៃប្រទេសមហាអំណាចមួយនេះក្រោយពេលគាត់បានចូលមកស្នងតំណែងបន្តការដឹកនាំពីលោកស្រីលីដ្រាសដែលបានប្រកាសលាលែងពីតំណែងកាលពីសប្តាហ៍មុនបន្ទាប់ពីលោកស្រីបានកាន់តំណែងត្រឹមរយៈពេល45ថ្ងៃដែលហ៊ុំព័ទ្ធទៅដោយភាពវឹកវរនៅក្នុងវិបត្តិសេដ្ឋកិច្ចជាមួយនឹងការចំណាយលើការប្រាក់បំណុលកាន់ឡើងនិងទស្សនវិស័យសម្រាប់សេដ្ឋកិច្ចកាន់តែយ៉ាប់យ៉ឺនឡើងនោះលោករីស៊ីសុណាក់នឹងត្រូវពិនិត្យឡើងវិញនូវការចំណាយទាំងអស់រួមទាំងការចំណាយលើផ្នែកដែលមានភាពរសើបឬផ្នែកនយោបាយដូចជាសុខភាពការអប់រំវិស័យការពារជាតិសុខុមាលភាពនិងប្រាក់សោធននិវត្តន៍ជាដើម
ក្រោយពេលព្រះមហាក្សត្រឆាលបានតែងតាំងជានាយករដ្ឋមន្ត្រីនៅក្នុងព្រះបរមរាជវាំង Buckingham ភារកិច្ចដំបូងរបស់លោកនាយករដ្ឋមន្ត្រីនឹងត្រូវជ្រើសរើសគណៈរដ្ឋមន្ត្រីជាន់ខ្ពស់ដែលតំណាងរាជគណៈបកអភិរក្សនិយមខ្លះសង្ឃឹមថានឹងរាប់បញ្ចូលទាំងអ្នកនយោបាយមកពីគ្រប់គណៈបកក្រៅពីនេះគេរំពឹងថាលោកនាយករដ្ឋមន្ត្រីនឹងរក្សាទុកលោក Jeremy Hunt ទៅកាន់តំណែងជារដ្ឋមន្ត្រីហិរញ្ញវត្ថុដដែលបន្ទាប់ពីអតីតរដ្ឋមន្ត្រីការបរទេសនិងសុខាភិបាលរូបនេះបានជួយធ្វើឲ្យទីផ្សារមូលបត្របំណុលមានភាពប្រែប្រួលដោយសារការលុបចោលកម្មវិធីសេដ្ឋកិច្ចរបស់លោកស្រីលីត្រាស់មួយចំនួនធំជាមួយគ្នានេះក្រុមអ្នកវិនិយោគិនក៏នឹងចង់ដឹងដែរប្រសិនបើលោកនាយករដ្ឋមន្ត្រីនឹងប្រកាសខ្ជាប់នៅផែនការបោះពុម្ពថវិកាថ្មីរួមនឹងអត្រាការខ្ចីប្រាក់ឲ្យការព្យាករណ៍កំណត់នៅថ្ងៃទី31ខែតុលាដែលនឹងជួយផ្តល់ដំណឹងដល់ធនាគារអង់គ្លេសអំពីសកម្មភាពបន្ទាប់របស់ធនាគារអង់គ្លេសលើអត្រាការប្រាក់នៅថ្ងៃទី3ខែវិច្ឆិកាលោកសុនណាក៏ធ្លាប់ធ្វើអ្នកវិភាគឲ្យធនាគារវិនិយោគពហុជាតិសាសន៍របស់សហរដ្ឋអាមេរិកឈ្មោះ Goldman Sachs ហើយគាត់ទើបតែចូលមកសភានៅក្នុងឆ្នាំ2015គាត់ក៏នឹងត្រូវការបង្រួបបង្រួមគណៈបករបស់គាត់ផងដែរដោយដឹងថាអ្នកបោះឆ្នោតមានការខឹងសម្បាកាន់តែខ្លាំងចំពោះភាពស្រើបស្រាលរបស់អ្នកនយោបាយនៅ Westminster គណៈសេដ្ឋកិច្ចឈានទៅរកវិបត្តិសេដ្ឋកិច្ចដោយការកើនឡើងតម្លៃធម្មពលនិងថ្លៃម្ហូបអាហារលោក Anthony Seldon ជាអ្នកប្រវត្តិសាស្ត្រនិងជាអ្នកនិពន្ធជីវប្រវត្តិនយោបាយបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters ថាលោកសុនណាក់បានចូលខ្លួនមកទទួលមរតកសេដ្ឋកិច្ចនិងនយោបាយដ៏លំបាកបំផុតរបស់មេដឹកនាំអង់គ្លេសចាប់តាំងពីសង្គ្រាមលោកលើកទី2ហើយនឹងត្រូវបានរំខានដោយកំហុសឆ្គងរបស់អ្នកកាន់តំណែងមុនរបស់គាត់